សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាត់ប្រដាប់ភេទចូលមិនស្ដាយទេឲ្យតែខ្លាយជាមនុស្សស្រីតារាភេទទី3មួយចំនួនដែលមានលទ្ធភាពអាចវះកាត់កែប្រដាប់ភេទសូដុនឲ្យខ្លាយជាមនុស្សស្រីពេញលក្ខណៈទោះបីជាពួកគេដឹងថាអាចប្រឈមនឹងគ្រោះថ្នាក់និងការឈឺចាប់ក្តីតែនៅតែធ្វើដើម្បីបំពេញបំណងរបស់ពួកគេនាងប៉ូពីតារាសម្ដែងភេទទី3ដែលវះកាត់បានសម្រេចខ្លាយជាមនុស្សស្រីពេញលក្ខណៈនោះធ្វើឲ្យមហាជនលន់មាត់សរសើរថានាងពិតជាមានសម្រស់ស្រស់ស្អាតជាងតារាស្រីមួយចំនួនពេលនាងតុបតែងខ្លួនម្ដងជាពិសេសទៅទៀតនោះប៉ូពីមានទីផ្សារសិល្បៈដោយសារតែសម្រស់និងទេពកោសល្យរបស់នាងប៉ូពីនិយាយកាលពីពេលថ្មីៗកន្លងមកថានាងជាភេទទី3ដំបូងគេដែលបានចំណាយលុយរាប់ម៉ឺនដុល្លារកាត់ប្រដាប់ភេទបុរសចូលកែទៅជាស្រីនោះទោះបីជាត្រូវទ្រាំនឹងការឈឺចាប់បែបណាក្តីនាងថាធ្វើបែបនេះមកពីចិត្តនាងចង់ក្លាយជាស្រី 100% នាងបានសិក្សាពី clinic ច្បាស់លាស់នៅប្រទេសថៃដឹងថាមានប្រវត្តិត្រឹមត្រូវទាំងតួល្បីៗរបស់ថៃក៏វះកាត់នៅទីនោះដែរទើបនាងហ៊ានឲ្យកែប៉ូពីថាកន្លែងវះកាត់សំខាន់លែងឈឺចាប់ទៀតហើយព្រោះពេលវេលាកន្លងផុតទៅ7ទៅ8ឆ្នាំមកហើយទោះជាយ៉ាងណាក្តីនាងមិនអាចមានកូនទេប៉ូពីថាបើចង់កែភេទសម្រាប់ភេទទី3ទាំងឡាយត្រៀម10,000ដុល្លារឡើងទៅសម្រាប់ការចំណាយមិនខុសពីប៉ូពីតារាភេទទី3រលកក្រោយទើបតែល្បីឈ្មោះរៀងម៉ាប់ត្រលុកត្រលុនកំពស់បានដែលគេហៅថាកញ្ញាផេងខេងក៏បានកាត់ប្រដាប់ភេទចេញកែទៅជាស្រីដែរផេនខេកបានឲ្យដឹងក្នុងកម្មវិធីខួបកំណើតអ្នកសិល្បៈមួយរូបកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2018នេះថានាងសម្រេចកាត់ប្រដាប់ភេទចោលព្រមទាំងវះកាត់ពង្រីកដើមទ្រូងនិងវះកាត់ប្រដាប់ភេទចេញដោយវេជ្ជបណ្ឌិតជំនាញនៅ clinic មួយក្នុងប្រទេសថៃការវះកាត់នេះបន្តពីតាមដានយ៉ាងលម្អិតពីទីនោះ2ឆ្នាំហើយដែលនាងវះកាត់ចំណាយជាង 10,000 ដុល្លារក្រោយពេលវះកាត់អារម្មណ៍ស្លុតណាស់ព្រោះតែធ្លាប់ឮព័ត៌មានថាវះកាត់ប្រឈមនឹងមហារីកតែពេលយើងជួបពេទ្យថាល្អច្បាស់ចេះរៀបរាប់ពន្យល់ក៏លេងអីដោយអនុវត្តតាមថ្នាំគេឲ្យប្រើរយៈពេលប៉ុន្មានរាល់ថ្ងៃទៅលេងអីហើយគ្មានអ្នកណាចង់ចេះលុយចោលអត់ប្រយោជន៍បែបនេះទេធ្វើម៉េចជាការកម្រិតតាក់តែងពីធម្មជាតិសំខាន់នាងខ្ញុំបានធ្វើអ្វីដែលល្អសង្គមទទួលស្គាល់ផ្ទុយពីគេកញ្ញាយេយេដែលវះកាត់ពង្រីកដើមទ្រូងតែមិនវះកាត់កែប្រដាប់ភេទទេបើទោះបីជានាងមានប្រាក់អាចឆ្នៃបានក្តីយេយេនិយាយថាមិនចង់ទេធ្វើតែដើមទ្រូងគឺគ្រប់គ្រាន់ណាមួយស្ដាយលុយព្រោះនឹកឃើញថាមិនຕົកចិនម្យ៉ាងស្រួលដែរពេលដែលបត់ដៃបត់ជើងបែរទៅជាស្រីវិញគឺលំបាកខ្ញុំសុខចិត្តរស់នៅបែបនេះនិងសរសើរដល់អ្នកដែលហ៊ានកាត់របស់ពិតចោលនាងខ្ញុំវិញដំបូងគិតដែរតែអត់ហ៊ានប្រថុយសោះចេះតែខ្លាចមកពីឃើញមានអ្នករងគ្រោះទើបខ្លាចជារូបភាពមិនល្អនៅក្នុងចិត្តមកដល់សប្តាហ៍ថ្ងៃនេះតារាភេទទី3កញ្ញាភីសម័យក្នុងថ្ងៃខួបកំណើតកាលពីថ្ងៃទី11ធ្នូបាននិយាយថានាងមានគម្រោងវះកាត់បដូរភេទទៅជាមនុស្សស្រីក្នុងពេលឆាប់ៗខាងមុខការវះកាត់បដូរភេទនាងគ្មានការរអាឡើយភីសម័យនិយាយថា
ខ្ញុំធ្លាប់ឆ្លងកាត់ការវះកាត់ខ្លះៗហើយដូចជានៅលើដងខ្លួននិងផ្ទៃមុខដូច្នេះការវះកាត់បដូរភេទនេះខ្ញុំអត់ខ្លាចទេបើមានលុយខ្ញុំទៅវះកាត់ភ្លាមធ្វើម៉េចបើយើងមានចំណូលទៅជាបែបនេះបើទោះបីមានអ្នកនៅរើសអើងតែគ្មានបុគ្គលណាចង់លំបាកឡើយកុំមើលស្រាលពួកយើងខ្ញុំត្រូវដឹងថាកូនចៅរបស់យើងមានប្រុសមានស្រីអញ្ចឹងមិនដឹងថាធម្មជាតិបែបណាទេប្រយ័ត្នធ្លាក់មកដូចខ្ញុំភីសម័យបានប្រឡូកសិល្បៈអរិយពេល3ឆ្នាំមកហើយនាងបានកែកូនសម្រស់នៅលើផ្ទៃមុខដោយចាក់ចង្ការធ្វើត្របកភ្នែកនិងចាក់មុខអសរវីជាដើម